បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះផងដែរគឺខ្ញុំសូមលើកយកនៅកម្មវិធីរបស់ខ្មែររបស់យើងបាទដែលកម្មវិធីនេះគឺចេញយូរមកហើយដែរហើយខ្ញុំក៏មិនដែលបានធ្វើការបង្ហាញដល់បងប្អូនពីកម្មវិធីនេះផងដែរដោយសារតែកម្មវិធីនេះគឺពីមុនមកគឺមានការអាប់ដេត ថ្មីនៅវ៉ឺសិនថ្មីហើយក៏មានការអាប់ដេតនៅទិន្នន័យមួយចំនួនដូច្នេះហើយគឺកម្មវិធីនឹងគឺផ្អាកមិនឲ្យយើងរកលុយមួយរយៈប៉ុន្តែទើបនាពេលថ្មីថ្មីនឹងគឺកម្មវិធីនឹងបានធ្វើការអាប់ដេតសារជាថ្មីម្ដងទៀតបាទក្រោយពីអាប់ដេតរួចរាល់ហើយគឺគេបើកឱកាសឲ្យយើងរកលុយជាមួយនឹងកម្មវិធីនេះហើយកម្មវិធីនេះផងដែរគឺជាកម្មវិធីមួយដែលបងប្អូន មួយចំនួនដែលទន្ទឹងរងចាំពាក់ព័ន្ធទៅនឹងការរកលុយតាមវិស័យអនឡាញឬក៏រកលុយតាមរយៈកម្មវិធីផ្សេងៗហ្នឹងទៅអញ្ចឹងចំពោះបងប្អូនដែលទន្ទឹងរងចាំបាទនេះគឺជាឱកាសថ្មីមួយទៀតបាទអញ្ចឹងបងប្អូនអាចសាកល្បងរកលុយជាមួយនឹងកម្មវិធីនេះហើយអ្វីដែលសំខាន់គឺបងប្អូនធ្វើការចោះឈ្មោះហើយបងប្អូនលេងហើយបងប្អូនត្រូវសិក្សាពីវាបន្ថែមទៀតអញ្ចឹងណាបាទហើយមានកន្លែងខ្លះ ជាទូទៅឃើញថាកម្មវិធីខ្មែររបស់យើងមួយចំនួនគឺមានការផ្លាស់ប្ដូរយុទ្ធសាស្ត្រឲ្យច្រើនអញ្ចឹងណាបាទគឺមានកន្លែងខ្លះទៅក៏មានការអាប់ដេតទៅល្អអញ្ចឹងទៅហើយកន្លែងខ្លះអាប់ដេតទៅក៏មិនល្អសម្រាប់យើងដែលជាអតិថិជនឬក៏ជាអ្នកដែលគេចង់រកលុយតាមវិស័យអនឡាញអញ្ចឹងទៅបាទអញ្ចឹងឥឡូវបងប្អូនអាចមកសិក្សាជាមួយនឹងខ្ញុំជាមួយនឹងកម្មវិធីថ្មីមួយទៀតបាទ ដែលមានឈ្មោះថា Globeso បាទ Globeso បាទអញ្ចឹងកម្មវិធីនេះគឺបងប្អូនអាចរកលុយរហូតដល់ទៅ100ដុល្លារឯណោះហើយបងប្អូនអាចដកលុយបានផងដែរតាមរយៈធនាគារ ABA បាទអូខេអញ្ចឹងឥឡូវបងប្អូនអាចសាកល្បងសិក្សាជាមួយនឹងខ្ញុំហើយចោះឈ្មោះលេងជាមួយនឹងកម្មវិធីនឹងទាំងអស់គ្នាទៅបាទក្រែងលោទៅមុខទៅ កម្មវិធីនេះមានការអាប់ដេតនៅមុខងាររកលុយផ្សេងៗដែលល្អសម្រាប់យើងគឺជាឱកាសយើងហើយដែលយើងបានរកលុយជាមួយនឹងកម្មវិធីនឹង ចឹងនៅពេលដែលបងប្អូនចុចនៅលើលីងដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំគឺវានឹងចេញមកទម្រង់បែបនេះតែម្ដងបាទចឹងអធិស្ឥ័យផងដែរដែលខ្ញុំមិនបានធ្វើការបង្ហាញថាតើលីងនោះវានៅត្រង់កន្លែងណាតាមពិតទៅគឺវានៅត្រង់កន្លែងសញ្ញាព្រួយមួយដែលស្ថិតនៅខាងក្រោមវីដេអូរបស់យើងផ្នែកខាងស្ដាំដែលតូចបាទដែលរៀងត្រីកោណណាបាទឥឡូវយើងបងប្អូនចុចនៅលើលីងនឹងមកហើយវានឹងចេញជាទម្រង់បែបនេះ ចឹងទម្រង់នេះគឺបងប្អូនមើលបាទខាងមុខនេះគឺ8355គឺជាលេខកូដប្រទេសកម្ពុជាយើងបាទហើយបន្តមកខាងមុខនេះគឺជាលេខទូរស័ព្ទរបស់យើងបាទកាលណាគេដាក់លេខបាទបូកបាទបូក855នៅខាងមុខបាទលេខខាងក្រោយនេះគឺបងប្អូនមិនចាំបាច់ដាក់ក្បាលលេខ0ទេបាទគឺបងប្អូនដាក់តែឧទាហរណ៍ថា0965បងប្អូនសរសេរតែ96មកបានហើយ បាទ097បងប្អូនសរសេរមកតែ98បានហើយបាទបាទអញ្ចឹងបន្តមកបងប្អូនគ្រាន់តែបំពេញលេខទូរស័ព្ទរបស់បងប្អូនមកហើយបន្តមកបងប្អូនជួយពាក្យថា register now ខ្ញុំមានគំរូមួយសម្រាប់បងប្អូនអាចយកទៅបំពេញតាមប៉ុន្តែបងប្អូនត្រូវដាក់លេខទូរស័ព្ទរបស់បងប្អូនផ្ទាល់ណាបាទបាទនេះគឺលេខទូរស័ព្ទរបស់ខ្ញុំហើយបន្តមកខ្ញុំធ្វើការចុះឈ្មោះបាទ register now បាទបន្តមកទៀតពេលដែលបងប្អូនចុច register រួចហើយគឺវានឹង ឲ្យបងប្អូនជ្រើសរើសនៅបាទនៅទម្រង់ពីរទីមួយគឺបងប្អូន download តាមរយៈ Google Play អានេះសម្រាប់ទូរស័ព្ទ Android ប៉ុន្តែចំពោះបងប្អូនដែលមានទូរស័ព្ទ iPhone គឺបងប្អូនយកពាក្យថា App Store ណាអញ្ចឹងខាងលើគឺសម្រាប់ទូរស័ព្ទ Android ដូចជា Vivo Oppo Samsung បាទអាទាំងអស់ហ្នឹងគឺសុទ្ធតែជាទូរស័ព្ទ Android រីឯខាងក្រោមនេះគឺ App Store គឺសម្រាប់ទូរស័ព្ទ iPhone ណា បាទអញ្ចឹងបងប្អូនរើសមួយមកបាទឲ្យត្រូវទៅនឹងទូរស័ព្ទរបស់យើងហ្នឹងបាទអញ្ចឹងគឺខ្ញុំ Android បាទដូច្នេះខ្ញុំចុចនៅខាងលើបាទបាទបន្តមកវានឹងនាំបងប្អូនចូលទៅក្នុងទម្រង់ Play Store តែម្ដងដូច្នេះបងប្អូនគ្រាន់តែចុច Install មកបាទយើង Install ឲ្យចប់ទៅបាទបន្តមកវានឹងឲ្យទម្រង់មួយដើម្បីឲ្យបងប្អូនធ្វើការចុច Open បាទអញ្ចឹងបងប្អូនទៅចុច Open នៅត្រង់កន្លែងនេះ
បន្តមកវានឹងនាំបងប្អូនចូលទៅក្នុងតម្រងនៃកម្មវិធីនេះតែម្ដងបាទអញ្ចឹងនេះគឺមកដល់តម្រងនៃកម្មវិធីនេះគឺវាទាមទារឲ្យបងប្អូនបាទយើងបើកនៅ location របស់យើងបាទបើកនៅ location របស់យើងអញ្ចឹងបន្តមកបងប្អូនគួរតែចុច allow មកបាទយើងចុចពាក្យ allow មកបាទអញ្ចឹងបន្តមកក្រោយពីបងប្អូនចុចពាក្យ allow ហើយគឺមាននឹងឲ្យបងប្អូនទៅធ្វើការបំពេញលេខទូរស័ព្ទដៃរបស់បងប្អូនសារជាថ្មីម្ដងទៀតបាទអញ្ចឹងនៅត្រង់កន្លែងនេះគឺបងប្អូនឃើញបាទនេះគឺរូបទង់ជាតិប្រទេសកម្ពុជាយើងហើយខាងក្រោមនេះគឺកន្លែងដែលយើងត្រូវបំពេញលេខទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងលេខទូរស័ព្ទដៃគឺបងប្អូនបំពេញសារជាថ្មីម្ដងទៀតមកបាទមុនហ្នឹងគឺបងប្អូនបំពេញម្ដងហើយតែមកដល់ត្រង់កន្លែងនេះគឺបងប្អូនត្រូវបំពេញម្ដងទៀតដែលលេខទូរស័ព្ទនេះគឺជាលេខទូរស័ព្ទតែមួយបាទលេខទូរស័ព្ទដដែលរបស់បងប្អូនដែលបានបំពេញមិញហ្នឹងណាបាទអញ្ចឹងបាទនេះគឺជាគំរូទៀតហើយបាទសម្រាប់ឲ្យបងប្អូនបាទត្រង់កន្លែងនេះគឺបងប្អូនបាទដាក់ក្បាលលេខ0មកណាបាទដាក់ក្បាលលេខ0មកបាទពីព្រោះថាអត់មានបូក855ទេបាទអញ្ចឹងបងប្អូនដាក់លេខ0មកណាបាទ0ឧទាហរណ៍099 096អញ្ចឹងទៅបាទអញ្ចឹងបងប្អូនសរសេរ0មកណាបាទបន្តមកបងប្អូនចុចពាក្យថា login ណាចុចពាក្យថា login មកបាទហើយបន្តមកក្រោយពី login រួចទៅគឺវានឹងឲ្យបងប្អូន verify លេខកូដបាទអញ្ចឹងលេខកូដគឺគេនឹងផ្ញើតាមរយៈលេខទូរស័ព្ទរបស់បងប្អូនបាទចំនួន6ខ្ទង់អញ្ចឹងបងប្អូនយកលេខកូដនោះមកបំពេញនៅត្រង់ប្រឡោះទាំងអស់នេះមកបាទបន្តមកគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់នៃការលេងជាមួយនឹងកម្មវិធីនេះតែម្ដងបាទនេះគឺបាទដោយសារតែខ្ញុំបាន screenshot បង្ហាញដល់បងប្អូនពីរបៀបក្នុងការចោះឈ្មោះឥឡូវគឺខ្ញុំនឹងនាំបងប្អូនចូលទៅក្នុងកម្មវិធី Globeso នេះតែម្ដងបាទនេះគឺជាកម្មវិធី Globeso បាទបងប្អូនចុចនៅត្រង់កន្លែងនឹងមកបាទនេះគឺជាទម្រង់នៃកម្មវិធីនេះទាំងមូលតែម្ដងបាទហើយបងប្អូនអាចមើលពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មរបស់គេបាទគឺរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីនេះគឺវាមានច្រើនប៉ុន្តែខ្ញុំសូមលើកយកតែមួយចំណុចឬក៏ពីរចំណុចបង្ហាញដល់បងប្អូនព្រោះថាវាអាចនឹងមានការអាប់ដេតនៅមុខងារថ្មីបន្ថែមទៀតសម្រាប់ឲ្យបងប្អូនអាចរកលុយបានជាមួយនឹងកម្មវិធីទាំងអស់នេះបាទអញ្ចឹងបងប្អូនអាចទី1បងប្អូនអាចធ្វើការ spin នេះបងប្អូន spin នៅត្រង់កន្លែងនេះដើម្បីទទួលបាននៅពិន្ទុហើយពិន្ទុនេះផងដែរបងប្អូនអាចដូរទៅជាលុយបានផងដែរអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងនេះដើម្បីធ្វើការ spin បាទបងប្អូន spin ដើម្បីសន្សំពិន្ទុហើយនៅត្រង់កន្លែង spin ហ្នឹងគឺបងប្អូនអាចទៅ spin ទៅចំកន្លែងខ្លះបានកង្ហាគឺបងប្អូននឹងបានកង្ហាបាទកន្លែងខ្លះគឺបងប្អូនអាច spin ទៅបានពិន្ទុឬក៏បានទូរស័ព្ទដៃបានអីអញ្ចឹងណាបាទអញ្ចឹងបងប្អូនអាច spin លេងទៅបាទយើង spin លេងត្រង់ហ្នឹងបាទយើងចុចបាទយើងអាចនេះដោយសារតែពិន្ទុយើងអត់គ្រាន់ណាបាទអញ្ចឹងត្រង់ហ្នឹងគឺកន្លែង spin រកលុយបានមួយហើយមួយទៀតគឺបងប្អូនអាចណែនាំទៅមិត្តភ័ក្តិដទៃផ្សេងទៀតដែលគាត់ចង់រកលុយតាមរយៈវិស័យ online ណាបាទនេះគឺយើងមានតែទូរស័ព្ទដៃមួយគឺយើងអាចរកលុយបានជាមួយនឹងកម្មវិធីទាំងអស់ហ្នឹងអូខេអញ្ចឹងឥឡូវគឺកន្លែងហ្នឹងគឺបងប្អូនអាច spin ហើយបងប្អូនអាចមើលជាច្រើនផ្សេងទៀតណាមានកន្លែង taxi មាន express មាន social មាន shop បាទនេះកម្មវិធីហ្នឹងគឺក៏ជាកម្មវិធីមួយដែលយើងអាចទិញទំនិញ online បានផងដែរហើយអ្វីដែលសំខាន់មួយទៀតហ្នឹងគឺពីមុនមកគឺយើងអាចផុសរូបបាទគេ like រូបយើងយើង like រូបគេយើង comment អីចឹងគឺយើងទទួលបាននៅពិន្ទុទទួលបានលុយប៉ុន្តែឥឡូវហ្នឹងគឺយើងវាបានផ្លាស់ប្ដូរថ្មីណាបាទផ្លាស់ប្ដូរថ្មីឥឡូវបងប្អូនអាចសាក download យកមកលេងហ្នឹងទៅបាទចុះឈ្មោះយើងលេងសិនទៅបាទឥឡូវគឺខ្ញុំនាំបងប្អូនទៅត្រង់កន្លែងយើងឆែកមើលចំនួនទឹកប្រាក់ដែលយើងបានទៅធ្វើការចុះឈ្មោះលេងជាមួយនឹងកម្មវិធីនេះដែលបងប្អូននៅចុះឈ្មោះភ្លាមបងប្អូននឹងទទួលបានទឹកប្រាក់4000រៀលផងដែរអញ្ចឹងបងប្អូននៅត្រូវចុចត្រង់កន្លែងត្រី3ខាងលើមកបាទបន្តមកទៀតគឺបងប្អូនត្រូវមើលរូបកាបូបនេះគឺរូប wallet នេះណាត្រង់កន្លែង wallet នេះបាទបងប្អូនចុចនៅត្រង់កន្លែងហ្នឹងគឺវាទៀមទីឲ្យបងប្អូននៅបំពេញលេខកូដចំនួន6ខ្ទង់អញ្ចឹងលេខកូដចំនួន6ខ្ទង់នេះគឺបងប្អូនបង្កើតធ្វើម៉េចឲ្យងាយស្រួលក្នុងការចងចាំដោយខ្លួនឯងណាឥឡូវខ្ញុំសូមមកធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់សិនបាទក្រោយពីបងប្អូនបានធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់រួចមក
bông ôn đừng khơi nhờ chồng luôn tập bạ bỏ dưỡng bà cứ buồn bòn riêng bà buồn bòn riêng chân bông ôn à còn lại chọc một liếm có bông ôn từ tua ban là tập bạ chồng luôn buồn bòn riêng phòng đài ok chứ người mình top mau tiếp của sân bà bông ôn ở trong thưa ca này non từ mất phép đầu tây tây tiết bà bông ôn à chút trong cái lãnh trái bay nhưng đỏ đài máu hai mình top máu bông ôn còn là chút biết thả ơn nhé trong cái lãnh ơn mùi mùi đời đồ là nấy chút trong cái lãnh nấng cứ bông pha ôn nâng khơi nháy bà ní khang lớn ní cứ chia lấy cột này nó bỏ dưỡng bà hai khang crom ní bà khang crom ní cứ chia cả lấy đai bông pha ôn à dược linh rồi bỏ bông pha ôn từ này nó đò mật phẹo đọc tìm xe tiết đầy cái chân rớt lùi chưa tạm được dạy online được bông pha ôn đài dẫn á nà chân bông pha ôn chất nè trăng invite nào máu bà hai tọ máu ní cứ bông pha ôn à bà xe cho Facebook của bạn, Telegram của bạn và social media nào mùi đại bông phôn thuộc lên và bông phôn này xe cho bạn và hành chứng rưu có bông phôn này copy link nhưng tới bà dừng cho trang lại copy link nhưng dừng ai này non tới tạm dạng Messenger rưu có tạm Telegram rưu ấy bạn tiếng ọt tạm đoàn bà cứ ọt vào bà thế chứng bông phôn ai cho mua lên cho mùi nâng cầm vị thí ni xa tới bà xa tới phụ vì mình chỉ khát về lấy xâm rạp bông phôn tiền bà vì mình chọn gì tha vì mình chọn này ai chọn tế phụ dương chọn rớt lưới dương từ sai chiều cho mùi nâng cầm vị thi tầng ổn nâng và chứng ní cư sạch ta chia một nghìa xâm khăn được khán bông phá ôn download tới và bông phá ôn cho chúng mua tới cư bông phá ôn nâng khơi nơi cả lại đài kỳ lũa nơi bật tập hòa mà cho tùm lại ai phóng đài chứng ca tinh bật tập hòa tam dịa ép cư ai lời ní cư bông tập bình dung mến tên chứng bật sân chế bông phá ôn chế prao pra ép tầng ổn ní cư bật chìa lõ đò dường bài chắc được không ngờ video này cứ nhóm mà miền tập bản năng tiết sản phẩm bằng hành đạo bóng phố những bóng phố là xa bóng lên cho mùi nâng cầm vị thi lộp số hồi từ ngày mục tới cứ bóng phố là nâng cộng hôn nâng ách miền cáp lạp đồn được một nghìa đợt lùi mà thay em tiết để dân tức vì ách nâng bóng có phép nghi sửa đò dường không cả đợt lùi tạm được dạy ép rồi bọc mài dường bài chắc nhóm sâu mà phải chọc trâm tài bản đi cho dường nâng chụp nghe nơi video cài bằng to tiết bằng ở quân trong phố cả tạm đàn tù xa nà. Bye bye.